ឆ្អឹងជំនីជ្រូកម្ទេសខៀវមួយមុខនេះធ្វើឲ្យដឹងតែញៀនហ្មងធ្វើម្ដងហើយគឺចង់ញ៉ាំធ្វើម្ដងទៀតហើយមិនងាយណាបង្ហាញបងប្អូនពីតិចនេះធ្វើយ៉ាងណាឲ្យម្ទេសរបស់យើងនេះនៅតែខៀវស្រស់ល្អហើយឆ្ងាញ់ថែមទៀតឥឡូវនេះខ្ញុំមកដាក់លាងជាមួយនឹងឆ្អឹងជំនីជ្រូកសិនឆ្អឹងជំនីជ្រូកនេះបានទិញមកពីផ្សារចំនួន3កង់ហើយ3កង់ហ្នឹងអ្នកលក់គាត់គិតអស់10,000រៀលឲ្យអ្នកលក់ហ្នឹងគាត់កាប់ឲ្យហើយស្រាច់ស្រាច់ជាកង់ប្រហែលជាមួយថ្នាំងដៃទេហើយយើងរើសយកអាឆ្អឹងជំនីកន្លែងណាខ្ចីៗមកបងអូននិយាយវាឆ្ងាញ់នោះឥឡូវនេះខ្ញុំលាងសម្អាតជាមួយនឹងអំបិលបន្តិចសិនបន្ទាប់ពីលាងសម្អាតមួយអំបិលហើយខ្ញុំដាក់លាងមួយទឹកឲ្យបាន3-4ទឹកឲ្យបាត់ឆ្អាបណាទុកឆ្អឹងជំនីម្លែកសិនខ្ញុំមកបុកមួយអំបិលម្ទេសអំបិលម្ទេសនេះយើងដាក់ជាមួយតែម្ទេសខ្ទឹមហ្នឹងអត់មានដាក់អំបិលទេណាគាត់ថាជ្រុលមាត់និយាយពីអំបិលម្ទេសហើយក៏ទៅតែម្ដងទៅតែតើមួយម្ទេសឯកសាត់នេះអាម្ទេសតូងតូងតាខ្ចីខ្ញុំអត់បកចេញទេអត់បេះចេញទេដាក់ទាំងមូលតែម្ដងណាហើយបុកឲ្យរៀងបែកបែកតិចតិចចឹងមកបុករួចរាល់ប៉ុណ្ណឹងហើយខ្ញុំដួសវាទុកម្លែកសិនបងអូនដាក់ខ្ទះធំមួយមកដាក់ខ្លាញ់ឲ្យក្តៅយើងដាក់បំពងជាមួយនឹងឆ្អឹងជំនីមិនបំពងឲ្យបងប្អូនគ្រាន់តែជាលីងយើងលីងឆ្អឹងជំនីជាមួយនឹងខ្លាញ់នឹងឲ្យវារៀងបាត់ធំក្លិនហើយឲ្យឆ្អឹងជំនីរបស់យើងនឹងវារៀងឡើងក្រៀមបន្តិចទៅយកទៅឆាទៅវាអត់ធំក្លិនចានេះបងប្អូននៅពេលដែលយើងដាក់ហើយវាមានចេញទឹកបែបហ្នឹងណាបងអូនអញ្ចឹងទៅឲ្យវារៀងឡើងយូរបន្តិចវានឹងឈប់ចេញទឹកបែបហ្នឹងវានៅតែខ្លាញ់សុតបែបនេះយើងស្រង់វាចេញមកហើយខ្លាញ់ដែលនៅសោះសល់ហ្នឹងយើងកំចោលដាក់បំពងជាមួយនេះទឹកម្ទេសរបស់យើងបុកមិញហ្នឹងហើយបើកភ្លើងឲ្យក្តៅទៅគឺទឹកម្ទេសរបស់យើងគឺអត់ខ្លោកទេវាអត់ខ្លោកហើយយើងដួសរំលែកពាក្យកដាចេញមកបងអូនរំលែកពាក្យកដាចេញទុកពាក្យកដាសម្រាប់ឆាជាមួយឆ្អឹងជំនីអានឹងឯងដែលថាធ្វើឲ្យម្ទេសរបស់យើងនឹងវាអត់ស្លោកខ្លាំងវានៅតែខៀវល្អចាមានតែប៉ុណ្្នឹងឥឡូវនេះខ្ញុំដាក់ជាមួយនឹងឆ្អឹងជំនីចូលហើយអញ្ចឹងថែមគ្រឿងទេសដូចជាទឹកប្រេងខ្យងអញ្ចឹងមកប្រហែលជាមួយស្លាបព្រាអីទេបងប្អូនបន្តមកទៀតដាក់មួយនឹងប៊ីចេងបើសិនជាញ៉ាំក៏ដាក់ទៅបើមិនញ៉ាំក៏អត់ទៅបងប្អូនអត់អីទេហើយបន្ថែមមួយស្ករក្រហមតិចមកប្រើមួយស្ករសក៏បានដែរប៉ុន្តែខ្ញុំដាក់ស្ករក្រហមដើម្បីយកពណ៌បងប្អូនវាពណ៌ស្អាតជាងស្ករសតាមមកដាក់ទឹកត្រីបន្តិចមកហើយកូរគ្រឿងរបស់យើងកូរច្របល់ហើយយើងក៏ថែមមួយទឹកសទឹកសាបយើងធម្មតាហ្នឹងបើទុំបន្តិចអាចដាក់យកជូរណាក៏ដាក់យកជូរបែបស្រាលស្រាលអីចឹងណាបងអូនចាហើយងាស់ឆ្អឹងជំនីរបស់យើងបែបហ្នឹងបងអូនអើយណែឡើងទំនងហ្មងណារងាស់មករៀង20ល្មមនិយាយថាអើយឡើងពោឡើងទំនងហើយសាច់វិញនិយាយវាឆ្ងាញ់តែប៉ុណ្្នឹងឯងបងអូនរួចរាល់បានមកពេលញ៉ាំបាត់ហើយងាយហើយលឿនលឿនទៀតមកមើលនេះញ៉ាំបាន3-4នាក់ដែរឆ្អឹងជំនីប៉ុណ្្នឹងក៏មើងងាយញ៉ាំមិនអស់ហើយចាអញ្ចឹងខ្ញុំដួសដាក់ចានមកទុកមកហ្លែកអញ្ចឹងហើយអាម្ទេសដែលយើងបានដួសចេញពីមិញហ្នឹងក៏យកមកស្រោចពីលើអញ្ចឹងមកបងប្អូនមកមុខនេះសម្រាប់អ្នកចេះហិលនៅពេលដែលគាត់ញ៉ាំតំណប់មួយសាច់ជាមួយម្ទេសមួយខ្ទឹមអីមកវាឆ្ងាញ់ហើយសម្រាប់អ្នកអត់សូវចេះហិលក៏ញ៉ាំបានដែរព្រោះយើងអត់បានឆាម្ទេសជាមួយគ្នាខ្លាំងឲ្យវាហិលខ្លាំងទេព្រោះម្ទេសតើកាលណាយើងអត់បានឆាមួយគ្នាខ្លាំងវាក៏អត់ហិលខ្លាំងដែរអញ្ចឹងណាអញ្ចឹងវាមានក្លិនឈ្ងុយនៅក្នុងនឹងហើយអត់សូវហិលទេវារបៀបថាហិលដែរហិលតិចតិចអាចញ៉ាំបានណាសម្រាប់អ្នកអត់សូវចេះហិលកុំភ្លេចសាក់របងធ្វើទាំងអស់គ្នាហ่าបងអូន